ំលឹកទី25 ប្រកបនឹងស សបន្តក់ អ និង l ការអានព្យាង្គ លអ៊ូលូនសលូយោអាយ៉ាសយ៉ាបតមួយយ៉ាខអាខានសខាបតមួយខាម៉ៅអ៊ីមានសមាសវ៉ៅអ៊ីវៀនសវាបតមួយវ៉កអើកើសកើថអាឋានសថារៅអ៊ីរៀនសរាបតមួយរស់កៅអ៊ីគៀនសគីបតមួយកោះញអាញាសញ្ញាតៅអ៊ីទៀនសទៀខៅឧខុសខុសអាសាសសាបតមួយសះលើអឺលឿនសលើបើអ៊ីពៀនសពៀណអាណាសណាបតមួយណាការអានពាក្យកអមកំហអហុសហកំហអក្សររនៅអ៊ីនាសនីបតមួយនោះរនោះចអ៊ីជាសជាវអ៊ីវៀងវៀងជាវៀងឆៅអឺឈើកៅអ៊ូគូសគុឈើគុអអំអំបអោបោសបោអំបោចៅអ៊ូជួនសជួចៅឧជុលើជុលជួជុលអអាអាមអាម៉ាសម៉ាបតមួយម៉ាអាម៉ាអក្សរបអ៊ូបួនសបួរបួវអ៊ីវៀនសវាបតមួយវ៉វអែវែងវែងវ៉វែងចអំចំណអាណាសណាបតមួយណាស់ចំណាស់កអំកំបើអ៊ឹពឹសពឹកំពឹកអាកាមបកាបតមួយកាប់កៅអ៊ីគៀនសគៀបតមួយកោះកាប់កោះការអានល្បះពុះវែកមានពឹសពូរស់លីរនោះទៅរស់ដីចៅសួសហ៊ានទៅតួកំហុសអានអត្ថបទខ្លីចៅសួសដឹងកំហុសតារស់កាន់រនោះនឹងអំបោបោសសម្រាមកូនមន់ញាស់ចិត្តគុំណអំបោសចៅសួសលេងឈើគូតាឆាបឆេះអំបោសជីតាដើរហួសមិនឃើញចៅសួសលេងឈើគូចៅសួសហៅតារុះជួយជីតាដួសទឹកបាចលើអំបោសបែកញើសហត់កៅខូចៅសួសដឹងកំហុសនិងសុំទោសជីតា។